ចា៎បងប្អូនទាំងគ្នានេះគឺជាចាបដែលពួកយើងចិញ្ចឹមនៅខាងក្រៅផ្ទះចាននៅក្នុងប្រទេសជប៉ុនគេឲ្យឈ្មោះថាស៊ីយូការ៉ាចា៎ចាបនេះគឺមកមួយគូហើយយើងដាក់ចំណៃនៅក្នុងកំប៉ុងនឹងឲ្យតែឃើញយើងគឺប្រយច័យបងប្អូនចាំនឹងខ្ញុំបរិຫານជូនថាចំណៃចាបនឹងមានអីខ្លះចា៎ហើយស្វាមីនឹងខ្ញុំក៏តែងតែដាក់ចំណៃនឹងនៅពេលព្រឹកនិងពេលថ្ងៃពេលយើងញ៉ាំបាយហើយឲ្យអញ្ចឹងណាចា៎នេះក៏ដើរមកដាក់ចំណៃអញ្ចឹង ជាវីដេអូនេះគឺយើងថតតាំងពីថ្ងៃអាទិត្យម្លេះបងប្អូនចាគឺស្វាមីនឹងខ្ញុំគាត់ចូលចិត្តញ៉ាំក្រពាជក់រត់ចាមានលាជាមួយនឹងក្រពលបើតោះយើងមកអឺតមើលទាំងអស់គ្នាតិចមើលចានៅក្នុងកំប៉ុងនឹងគឺគាត់ដាក់ក្រពទុញជាតិនឹងចាមានតាំងពីក្រពស្ដាយដីទៀតនិយាយទៅគាត់ញ៉ាំអីគឺគាត់ដាក់នឹងហ្នឹងឯងបងប្អូន ប្រភេទក្រอบទុញជាតិនឹងចាប្រភេទនឹងចូលចិត្តហើយចាបស្រុកយើងក៏ចូលចិត្តដែរបងប្អូនតែនឹងខ្ញុំចាប់អារម្មណ៍ឃើញថាចាបស្រុកឲ្យតពេលយើងដាក់ចំណីនៅក្នុងកំប៉ុងអង្គើចោអង្គើឡើងចាយល់ចុះយល់ឡើងអញ្ចឹងអត់សូវហ៊ានមកទុំទេបងប្អូនរៀងផ្អើលផ្អើលគិតថាយើងដាក់អន្ទាក់អញ្ចឹងណាចាប៉ុន្តែសម្រាប់ចាបស៊ីកាវិញគឺស៊ុំចាមើលតមកផ្លែតចាលូតចុះលូតឡើងទៅគឺចាប់ដើមចូលមកស៊ីនៅក្នុងកំប៉ុងនឹងតែម្ដងហើយនោះចាបស្រុកបងប្អូនប្រយ័ត្នទៅបាត់ បតាយចាមស៊ីយូការ៉ាគឺអត់ទៅទេចាថ្ងៃនេះគឺគេមកជុំគ្នាហ្មងបងប្អូនហើយមានចាមមួយចាស៊ីយូការ៉ាហ្នឹងគឺគេទុំមើលចុះមើលឡើងចាហាក់ដូចជាចង់កាច់សំបុកហើយបងប្អូនដោយសារតែប្រភេទចាមនេះគឺកាច់សំបុកពីរដងនៅក្នុងមួយឆ្នាំចាជាធម្មតាគឺចាប់ដើមចូលដល់ខែ4អីហ្នឹងគឺកាច់សំបុកធួរសំបុកហើយហើយសំបុករបស់ចាមនេះគឺជាប្រភេទស្លែស្មៅចាហើយនឹងរោមសត្វក្តាន់ តែទៅព័មមកពីណាពីណាអញ្ចឹងទៅយកមកដាក់នៅក្នុងសបុកដែលយើងរៀបចំឲ្យហើយឆ្នាំនេះស្វាមីនឹងខ្ញុំក៏រៀបចំត្រៀមប្រអប់ឈើហ្នឹងចាគឺចង់ខួងធ្វើជាប្រអប់សបុកចាមព្រោះតែប្រហែលជាត្រៀមអតានទេមកទៅបងប្អូនឥឡូវចាប់ចាប់ផ្ដើមដើរមើលចុះមើលឡើងជុំវិញផ្ទះយើងហើយខាងនេះគឺផ្កាធូលីបវាចាប់ផ្ដើមដុះមកប៉ុណ្ណឹងហើយចាហើយនេះពួកយើងតែងតែឈរមើលឬក៏អង្គុយមើលចាមស៊ីចំណីនៅខាងក្រៅបង្អួចរបស់យើង បងប្អូននឹង thơm ស្រួលមែនតើបងប្អូនហើយមើលទាំងផ្កាមើលទាំងចាបតែម្ដងនេះចា៎ហើយខាងនោះគឺជាប្រភេទចាបមេជីរ៉ូគឺផ្កាវៀមានរង្វង់ពណ៌សហើយចាបនឹងតូចតូចទេចា៎វាចូលចិត្តមកสีលំអងផ្កាស៊ូបាគីនៅផ្ទះនឹងខ្ញុំហ្នឹងណាហើយចាបមេជីរ៉ូហ្នឹងគឺវាមានខ្លួនពណ៌បៃតងហើយខ្ជូតមែនតើចា៎មាត់គេនឹងឡើងតូចតូចស្រួលក្រេបយកលំអងផ្កាហើយវាលឿនផ្អើលចា៎ គឺវាពួនពួននៅក្នុងផ្កានឹងឯងហើយនឹងខ្ញុំអង្គុយមើលចុះមើលឡើងឃើញហើយបងប្អូនចា៎និយាយទៅចាមនៅផ្ទៀងខ្ញុំនឹងគឺចិញ្ចឹមបែបលក្ខណៈថាសេរីភាពតែម្ដងតែប៉ុទៅគឺជាប្រភេទចាបប្រៃបងប្អូនតែគ្រាន់តែថាវាចូលចិត្តហោះចុះហោះឡើងមកម្ដុំហ្នឹងណាអញ្ចឹងហើយក៏យើងដាក់ចំណៃហើយវាក៏ចូលចិត្តមកស៊ីចំណៃចា៎នេះដេញគ្នាចុះឡើងចុះឡើងតាមចំណៃគ្នាអញ្ចឹងណាចា៎ញីឈ្មោលមកមួយគូមួយគូអញ្ចឹងហ្មងបងប្អូន មិជិរោនឹងក៏មកមកគូជាមួយនឹងប្រភេទចាបស៊ីយូការ៉ានឹងដែរចាគេទៅណាទៅក្នុងគេដែរចាចាឲ្យតែគេផ្អើលទៅកន្លែងណាហ្នឹងគឺគិតថាកន្លែងហ្នឹងសបុរចំណៃឬក៏មានដង្កូវមានអីហើយខែនេះនៅដើមសាខូរ៉ាអីក៏មានដង្កូវតូចតូចចាប់ដើមញាស់ហ្នឹងណាបងប្អូនចាយើងឃើញចាបຕົមនៅលើដើមផ្កាសាខូរ៉ាហ្នឹងគឺមិនមែនក្រេបតែលំអងផ្កាអីទេចាគឺវាស៊ីដង្កូវតូចតូចហ្នឹងឯង អីចាបនេះគឺវាអត់ផ្អើលជាមួយនឹងប្រអប់ដែលយើងដាក់ឲ្យហ្នឹងទេចា៎បើតើចាបស្រុកបងប្អូនគឺថាគ្រាន់តែមកទុំទៅមកផ្លែតប្រូចទៅឡើងលឿនចា៎គឺផ្អើលជាមួយនឹងប្រអប់យោលចុះយោលឡើងហ្នឹងឯងចា៎សម្រាប់ញ៉ាំខ្ញុំគឺពិតជាមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនទែននៅក្នុងមួយថ្ងៃមួយថ្ងៃគឺយើងអាចកុយគុណផ្កាផងចា៎ផងជាមួយគ្នាបងប្អូន ហើយសុបមីនាងខ្ញុំគាត់ចូលចិត្តដាក់ចំណីឲ្យអញ្ចឹងណាចា៎ហើយចំណីនឹងក៏ជូនកាលឲ្យខ្ញុំញ៉ាំដូចគ្នាចា៎ញ៉ាំទាំងម្ចាស់ញ៉ាំទាំងចាបនឹងឯងចា៎ពួកអីចាបនឹងចូលចិត្តក្របធនជាតិអញ្ចឹងចា៎វាចឹកស៊ីហើយបើសិនជាខែណាដែលមានដង្កូវចាំដល់ខែ5ខែ6ចា៎កាន់តែមានដង្កូវច្រើនជាងនឹងអញ្ចឹងហើយចាបនឹងសបូរចំណីអត់ស្ូវមកចឹកស៊ីក្របធនជាតិនឹងទេបងប្អូន ចាបើសិនជាខែនេះចានៅតែជានៅឡើយនឹងអត់តន់សបុរដង្កូវខ្លាំងអញ្ចឹងហើយគឺមកផ្ទះយើងរហូតតែម្ដងហើយហើយគេរកមើលសបុកហ្នឹងចាមួយខាងស្ដាំដៃខាងលើណាបងប្អូនចាងីងើងីងើអត់ព្រមស៊ីចំណីនឹងគេទេហើយចាប់ខាងនេះគេចឹកស៊ីចំណីអញ្ចឹងទៅចាអញ្ចឹងគឺបង្ហាញថាចាប់កំពុងតែចង់កាច់សបុកចាគេមើលស្ថានភាពនៅជំងឺនឹងថា ស្ងប់ស្កាត់អត់កន្លែងហ្នឹងហើយចាបស៊ីយូការ៉ានេះគឺយំសម្លេងប្រុសណាបងប្អូនចានិយាយទៅមានអារម្មណ៍ថាដូចនៅក្នុងព្រៃស្ងប់ស្ងាត់អីហិចឹងណាចាពេលមានចាបហ្នឹងនៅក្បែរផ្កាផ្ទៀងចាហោះចុះហោះឡើងចឹងទៅគេយំខ្ញៀវខ្ញាចានិយាយទៅ lang ស្រស់ស្រាយតែម្ដងជាប្រចាំចាហើយចាបហ្នឹងស្អាតចាមកទៅដូចជាចាបគ្មេងគ្មេងដែរទេចាខ្លួនគេឡើងប៉ោងប៉ោងរោមហ្នឹងណាបងប្អូនរោមជំនាញពស់គេហ្នឹងពណ៌រៀងសស ហើយចាបនឹងគេមានឆ្នូតពណ៌ខ្មៅចំកដាលវែងចុះទៅដល់កន្ទុយពីមុខនឹងកន្លែងពោះចាបបងប្អូនអញ្ចឹងគឺជាចាបឈ្មោលចា៎បើសិនជាកន្លែងឆ្នូតខ្មៅនឹងរៀងខ្លីតន្តិចទេគឺជាចាបញីហើយសរសើរចាបនឹងស្มาะស្មាណាបងប្អូនតើណាក៏ទៅទាំងគូដែរចាកំរောឃើញឆ្លូកគ្នាព្រោះតែឃើញពេលខ្លះឃើញមានគូផ្សេងឆ្លោះជាមួយនឹងគូផ្សេងដែរចា៎ បន្តែបន្តែបានមកគូមកគូជាមួយគ្នាអញ្ចឹងទៅណាគឺទៅមកគូមកគូអញ្ចឹងជាប់តែម្ដងហើយឆ្នាំក្រោយមកមកគូអញ្ចឹងទៀតបងប្អូនចាគេហោះទៅធ្វើសបុកកន្លែងផ្សេងហើយបើសិនក្នុងឆ្នាំនឹងគេចង់មកធ្វើសបុកនៅនឹងហ្នឹងគឺគេមកមកគូអញ្ចឹងទៀតចាអត់ងាយដូរគូទេសុំសរសើរចាបនឹងហ្មងពួកឯងយើងចំណាំចាមានចាបមួយនោះស្លាបវារៀងធ្លាក់បន្តិចចាគឺថាទៅណាទៅមកគូមកគូអញ្ចឹងឯងចាបងប្អូនអើយកួយគុណចាបឡើងចំណាំពណ៌ចាបអស់ អាច ाब នេះគេមានស្នូតគេនៅកន្លែងចំក្បားពោះហ្នឹងឡើងវិញគឺជាប្រភេទចាបឈ្មោលចាយើងច្នမ်းអញ្ចឹងណាបើចាប់ញីអត់មានស្នូតខ្មៅនឹងវិញទេហើយគេងាកចុះងាកឡើងពេលឃើញខ្ញុំនៅមាត់បង្អួចអញ្ចឹងណាផ្អើរត់ប្រូចទៅបាត់ចាពេលខ្លះទៅគឺចាំងពលឺអត់សូវឃើញទេមើលពីក្រៅមកអត់សូវឃើញយើងនៅខាងក្នុងទេហើយនេះនឹងខ្ញុំថតពីក្នុងបង្អួចទៅណាបងប្អូនចាឈររៀងឆ្ងាយបន្តិចចាស់កន្លះម៉ែត្រពីបង្អួចហ្នឹងណា បើសិនជាតែឈរជាប់នឹងទៀតគឺផ្អើលហើយខាងនោះគឺជាចាមមេជីរៈបងប្អូនឃើញអត់នេះពណ៌រៀងបៃតងបៃតងលាំងខ្ជូតហើយខ្លួនគេមូលមូលចាភ្នែកគេមើលទៅឃើញស្លើស្លើសសហ្នឹងឯងកំពុងតាដាររដង្កូវចឹងហើយនឹងខ្ញុំឃើញចាមស្រុកម៉ៅជីវងតែម្ដងបងប្អូនចុះមកច្រើនណាដើរនៅនឹងដីហ្នឹងឯងគឺកំពុងតែរកក្របទុញជាតិដែលចាមស៊ីក្រាហ្នឹងចឹកឲ្យជ្រុះទៅចា បងឲ្យឡើងមកចឹកដល់កំប៉ុងច្នៃខ្លួនឯងហ្មងអត់ចឹកទេបងប្អូនធំពេកចាហើយនេះចាមកំប៉ុងទៅមើលហើយបងប្អូនតិចទៀតឃើញនឹងខ្ញុំភ្នាក់ប្រូចហើយហើយគេងាកចុះងាកឡើងមកដុំនោះបងប្អូននេះគេងាកក៏មើលឃើញនឹងខ្ញុំហើយបាក់អឺគ្នាណាបងប្អូនតិចទៀតផ្អើលរត់ហើយចាចាំមើលចុះក្រោយប្រូចលើហើយលឿនណាស់ឲ្យតែឃើញយើងគឺទៅអញ្ចឹងហ្មងចាអរគុណច្រើនសម្រាប់ការទស្សនាយើងជួបគ្នានៅវីដេអូក្រោយទៀតណាចាជំរាបលាបាយបាយ